សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងអាប្រៃកាលពីយូរលង់ណាស់មកហើយនៅក្នុងជាយក្រុងមួយមានមនុស្សម្នារស់នៅច្រើនកុះកអ្នកស្រុកប្រកបរបរដាំដំណាំចម្ការផ្សេងៗក្នុងភូមិមានទេសភាពស្រស់បំព្រងមានដងទន្លេនិងនៅតាមដងទន្លេនោះមានដើមឫស្សីដុះជាគុំជាគុំពណ៌បៃតងខ្ចីដែលមើលទៅគួរឲ្យរមណីយនៅក្នុងភូមិមានលោកមេភូមិម្នាក់ឈ្មោះថាលេងដែលជាមេភូមិដ៏ឧស្សាហ៍ព្យាយាមហើយតែងតែដើរពីដើមភូមិរហូតទៅដល់ចុងភូមិរាល់ល្ងាចដើម្បីមើលពីសុវត្ថិភាពក្នុងភូមិដោយនៅក្នុងភូមិមានមេភូមិឧស្សាហ៍ព្យាយាមបែបនេះអ្នកភូមិរស់នៅបានយ៉ាងសុខសាន្តហើយពុំដែលមានរឿងអ្វីកើតឡើងឡើយលើកលែងតែរឿងមួយតែប៉ុណ្ណោះគឺឲ្យតែពេលយប់ឡើងគេតែងតែឃើញមានភ្លើងអាបអស់ដើររកចំណីនៅកណ្ដាលវាលស្រែរបស់អ្នកភូមិអាបនេះត្រូវបានអ្នកភូមិមួយចំនួនដែលរស់នៅក្បែរផ្ទះលោកយាយម្នាក់បានដឹងថាលោកយាយនោះគឺជាអាបក៏ប៉ុន្តែអ្នកស្រុកដែលនៅក្បែរនោះក៏មិនដែលបានធ្វើអ្វីអាបនោះឡើយដោយសារតែពួកគេនឹកឃើញថាទុកឲ្យអាបនោះរស់នៅដោយឡែកពីអ្នកស្រុកកុំឲ្យតែមកធ្វើទុកទោសដល់អ្នកស្រុកទៅបានហើយអាបនេះសង់ផ្ទះខ្ទមដាច់ពីគេឯងដោយហេតុថាមិនចង់ឲ្យគេឯងបានដឹងពីប្រវត្តិរបស់ខ្លួនហើយក៏ខ្លាចមានអ្នកលបលួចធ្វើបាបខ្លួនពេលដែលចេញរកចំណីនៅពេលយប់នៅពេលយប់ស្ងាត់ម៉ោងប្រហែលជា10ទៅហើយហើយមេឃក៏កំពុងមានភ្លៀងរលឹមស្រិចស្រិចទៀតផងពូលេងបានដើរត្រួតពិនិត្យនៅក្នុងភូមិដូចធម្មតាដោយគាត់បានដើរមើលពីដើមភូមិរហូតទៅដល់ចុងភូមិដោយមានអ្នកភូមិម្នាក់បានដើរអមគាត់ផងលុះត្រឡប់មកផ្ទះវិញអ្នកភូមិនោះក៏បានដើរចូលទៅក្នុងផ្ទះរបស់ខ្លួនមុនពូលេងបាត់ទៅនៅសល់តែពូលេងទេដែលត្រូវដើរទៅផ្ទះវិញម្នាក់ឯងក៏ជួនពេលដែលកំពុងតែដើរសំដៅទៅផ្ទះរបស់ខ្លួននោះពូលេងក៏មានអារម្មណ៍ថាឈឺពោះហើយក៏ក្រឡេកទៅមើលនៅក្បែរចន្លោះគុំឬសីពីគុំគាត់ក៏បានឃើញស្មៅក្រាស់ក្រាស់អាចបិទបាំងមួយគ្រាបានដោយឈឺពោះទ្រាំមិនបានគាត់ក៏ដើរចូលទៅក្នុងគុំស្មៅនោះដើម្បីបត់ជើងលុះយាយអាបនោះដោយទំនាយត្រូវអស់លក្ខរសេះរសល់រកចំណីនៅក្នុងស្រែមិនបានក៏ហោះចូលទៅក្នុងភូមិដោយសារតែគិតថាមេឃកំពុងតែរលឹមភ្លៀងស្រិចស្រិចហើយអ្នកភូមិក៏ចូលគេងលក់ស្ងាត់អស់ទៀតផងមួយសន្ទុះក្រោយមកអាបនោះក៏បានហោះកាត់កន្លែងដែលពូលេងកំពុងតែបន្ទោបង់ពូលេងក្រឡេកឃើញភ្លៀមដឹងថាជាអាបក៏ក្រាបចុះដោយមិនឲ្យអាបនោះឃើញគាត់ឡើយលុះយាយអាបនោះបានហោះផុតបន្តិចទៅពូលេងក៏ទាញបន្លាឫស្សីដែលងាប់ងាប់នៅក្បែរដៃហើយដើរលបលបពីក្រោយយាយអាបនោះរួចហើយក៏យាដៃវាយវាត់ទៅលើយាយអាបនោះ
ចំពោះវៀនពូតាំងស្រែកទ្រហោយំទាំងក្តីឈឺចាប់ហោះរត់ចេញពីការតាមវាយវាត់របស់ពូលេងរីឯលោកមេភូមិលេងដេញតាមអាបនោះបណ្ដើរស្រែកហៅអ្នកស្រុកឲ្យចេញមកជួយស្កាត់បណ្ដើររហូតមានអ្នកស្រុកជាច្រើនចេញមកដេញវាយយាយអាបនោះយាយអាបដោយមានអ្នកភូមិស្កាត់ពីមុខស្កាត់ពីក្រោយវាយគ្រប់កន្លែងផងឈឺផងភ័យផងក៏ហោះចូលព្រៃខាងក្រោយភូមិបាត់ទៅព្រឹកឡើងពូលេងដែលជាមេភូមិក៏បាននាំអ្នកភូមិឯទៀតទៅមើលផ្ទះរបស់យាយអាបនោះក៏ប្រទះឃើញតែខ្លួនដោយមិនបានឃើញក្បាលនោះឡើយដោយសារតែក្បាលរបស់យាយអាបបានរត់ចូលព្រៃកាលពីយប់មិញបាត់ទៅហើយឃើញដូច្នោះលោកមេឃុំក៏បង្គាប់ឲ្យអ្នកស្រុកដុតផ្ទះនោះរួមទាំងខ្លួនរបស់យាយអាបនោះចោលបាត់ទៅចាប់តាំងពីថ្ងៃនោះមកគ្មានអ្នកស្រុកណាបានឃើញភ្លើងអាបនោះទៀតឡើយក៏ប៉ុន្តែព្រៃនោះក៏មិនមានអ្នកណាហ៊ានចូលទៅដែរព្រោះតែអ្នកភូមិដឹងថាអាបដែលរត់ចូលព្រៃមានមន្តអាគមខ្លាំងក្លាជាងអាបដែលនៅក្នុងស្រុកម្យ៉ាងទៀតអ្នកភូមិក៏បានឮតៗគ្នាដែរថាអាប្រៃចេះព្រោះភ្លើងដែលអាចបណ្ដាលឲ្យអ្នកដែលត្រូវភ្លើងនោះឆាបឆេះរលេះរលួយសាច់ទៀតផងអស់កាលប៉ុន្មានឆ្នាំក្រោយមកអ្នកស្រុកក៏បំភ្លេចចោលនៅរឿងអាប្រៃនោះហើយក៏មានអ្នកស្រុកខ្លះហ៊ានដើរចូលទៅក្នុងប្រៃនោះដើម្បីរកអស់យកមកលក់ដែរនៅវេលាថ្ងៃមួយមានបុរសម្នាក់ឈ្មោះថានាយក្ដាមដែលមានមុខរបរជាអ្នកកាប់អុសយកមកលក់នៅក្នុងភូមិបានដើរចូលទៅក្នុងព្រៃនោះដើម្បីកាប់អុសលក់ដូចធម្មតាលុះដើរយូរយូរទៅគាត់ក៏បានចូលទៅក្នុងព្រៃនោះកាន់តែជ្រៅទៅជ្រៅទៅនៅក្នុងព្រៃមានភាពស្ងាត់ជ្រងំអមដោយម្លប់ឈើត្រឈឹងត្រឈៃដែលធ្វើឲ្យក្នុងព្រៃមានសភាពងងឹតហើយមានខ្យល់អាកាសត្រជាក់រហឹមមិនយូរប៉ុន្មានបន្ទាប់ពីគាត់បានដើរចូលទៅដល់ព្រៃជ្រៅគាត់ក៏បានឃើញនៅភ្លើងចម្លែកមួយនៅក្បែរគល់ឈើធំមួយនាយក្ដាមមិនដឹងថាភ្លើងនោះជាភ្លើងអាបព្រៃនោះទេដោយភាពងឿនឆ្ងល់គាត់ក៏បានដើរចូលទៅឲ្យជិតដើម្បីមើលឲ្យដឹងថាតើជាភ្លើងអ្វីគ្រាន់តែដើរជិតដល់គាត់ក៏បានឃើញអាបព្រៃនោះដែលមានសក់ស្កូវសំពងខាងក្រោមមានពស់វៀនធ្លាក់មកយ៉ាងរតាយហើយមានភ្នែករូងខ្មៅរីឯមាត់វិញមានចង្កូមវែងវែងដែលមើលទៅគួរឲ្យភ័យខ្លាចបំផុតនាយក្ដាមឃើញភ្លៀមភ័យភាន់ភាំងរហូតលើកជើងរត់មិនរួចក៏ត្រូវអាប្រៃនោះចាប់ហែកពស់ស៊ីស្លាប់នៅក្នុងគ្រានោះទៅក្រោយពីនាយក្ដាមបានស្លាប់បាត់បង់ជីវិតនៅក្នុងប្រៃនោះប្រពន្ធរបស់គាត់ខំដើររកយ៉ាងណាក៏រកមិនឃើញឡើយក៏បានទៅជួបជាមួយនឹងលោកគ្រូម្នាក់នៅក្នុងភូមិលោកគ្រូនេះមានឈ្មោះថាលោកគ្រូចេនដែលជាគ្រូមានមន្តអាគមខ្លាំងពូកែនិងចេះទស្សន៍ទាយជើងលេខយ៉ាងស្ទាត់ជំនាញទៀតផងក្រោយពីទាយជើងលេខរបស់នាយក្ដាមលោកគ្រូក៏បានប្រាប់ប្រពន្ធនាយក្ដាមថាជើងលេខរបស់នាយក្ដាមគឺស្ថិតនៅចំលេខ0ហើយគ្រាន់តែឮដូច្នោះប្រពន្ធនាយក្ដាមក៏សួរទៅលោកគ្រូវិញថាតើត្រូវធ្វើដូចម្ដេចដើម្បីរកនាយក្ដាមបានហើយតើត្រូវរកផ្លូវណា
លោកគ្រូក៏បានឆ្លើយវិញថានៅក្នុងព្រៃមានអាព្រៃដ៏សែនកាចសាហាវមួយដែលប្រជាជនបានដេញប្រហារកាលពីប៉ុន្មានឆ្នាំមុនហើយពុំមានអ្នកណាម្នាក់អាចចូលទៅក្នុងព្រៃនោះដើម្បីយកនាយក្តាមបានឡើយដរាបណាអាបនោះនៅក្នុងព្រៃក៏ពុំមានគ្រូណាម្នាក់អាចបង្ក្រាបវាបានឡើយព្រោះថាទីនោះគឺជាទឹកដីរបស់វាលុះត្រាតែអាបនោះចាកចេញពីព្រៃទើបអ្នកភូមិអាចចូលទៅយកខ្លួននាយក្តាមមកវិញបានលោកគ្រូក៏បានបន្តទៀតដែរថាបើចង់ឲ្យអាបនោះចេញពីព្រៃគឺមិនងាយជាដាច់ខាតលុះត្រាតែមានអ្នកហ៊ានទៅបញ្ឆោតវាឲ្យចេញមកក្រោយមកលោកគ្រូក៏បង្គាប់ឲ្យប្រពន្ធរបស់នាយក្តាមទៅហៅលោកមេឃុំលេងដើម្បីមកពិភាក្សាគ្នារោគមនុស្សដែលក្លាហានមិនខ្លាចខ្មោចព្រាយបិសាចឲ្យទៅបញ្ឆោតអាព្រៃនោះឲ្យចេញពីព្រៃនិងអាលគាត់មានឱកាសកំចាត់វានៅក្នុងភូមិមានបុរសម្នាក់ដែលល្បីថាឲ្យតែស្រវឹងមិនចេះខ្លាចខ្មោចព្រាយបិសាចអ្វីឡើយហើយគាត់ក៏រត់លឿនទៀតផងបុរសនោះមានឈ្មោះថាពូពិនលោកមេភូមិបានសុំឲ្យពូពិនចូលទៅក្នុងព្រៃនោះដើម្បីបញ្ឆោតអាព្រៃនោះឲ្យចេញមកភូមិដើម្បីឲ្យលោកគ្រូចេនចាត់ការតាមមន្តវិជ្ជាពូពិតក៏យល់ព្រមដោយគាត់បានប្រាប់លោកមេភូមិឲ្យរៀបចំស្រាឲ្យគាត់ផឹកឲ្យស្រវឹងល្មមល្មមនិងអាចដឹងសតិបានដើម្បីចូលទៅក្នុងព្រៃនោះនៅវេលាព្រឹកស្អែកមកដល់អ្នកភូមិនិងលោកគ្រូចេនអង្គុយនៅក្នុងសីមាដែលអមដោយបន្លាព័ទ្ធជុំវិញរីឯនៅក្នុងព្រៃមិនមានតែពូពិតម្នាក់នោះទេគឺមានអ្នកភូមិប្រុសផ្សេងទៀតដែលមិនសូវខ្លាចខ្មោចព្រាយបិសាចឈរអមផ្លូវចូលទៅក្នុងព្រៃរងចាំខ្លាចក្រែងពូពិតមានបញ្ហាគ្រោះថ្នាក់អ្វីនឹងអាចជួយទាន់ពេលវេលាក្រោយពីពូពិតស្រវឹងស្រឿងស្រឿងហើយនោះគាត់ក៏បានដើរចូលទៅក្នុងព្រៃនោះតាមអ្វីដែលលោកគ្រូបង្គាប់នៅក្នុងព្រៃមានដើមឈើធំជាងគេមួយដែលជាជំរករបស់អាព្រៃនោះលុះដើរជិតដល់ដើមឈើនោះពូពិតក៏បានឃើញសាកសពរបស់នាយក្តាមដែលហើមស្អុយរលួយនៅក្បែរគល់ឈើហើយក៏ឃើញភ្លើងអាបនោះពីចម្ងាយក៏យកដុំដីដែលនៅក្បែរជើងរបស់គាត់គប់ទៅលើអាព្រៃនោះរំពេចនោះអាបនោះក៏ហោះចេញពីគល់ឈើនោះសំដៅទៅរកពូពិតរីឯពូពិតឃើញភ្លៀមក៏បកក្រោយយ៉ាងរហ័សហើយរត់យ៉ាងលឿនដោយស្រែកជាសញ្ញាប្រាប់អ្នកភូមិដែលឈរអមផ្លូវចូលព្រៃនោះថាមកហើយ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 ចំណែកឯអ្នកដែលនៅឈរអមផ្លូវឮពូពិតស្រែកជាសញ្ញាក៏នាំគ្នារត់ចេញពីព្រៃនោះទៅមិនយូរប៉ុន្មានពូពិតក៏រត់ចេញពីព្រៃហើយចូលទៅក្នុងសីមាសិលរបស់លោកគ្រូចេនជាមួយនឹងអ្នកភូមិឯទៀតដោយមិនបានគិតវែងឆ្ងាយអាព្រៃនោះក៏ហោះចេញពីព្រៃជាប់ទៅនឹងបន្លាដែលអ្នកស្រុករៀបចំនៅតាមច្រកចេញពីព្រៃនោះចំណែកឯលោកគ្រូចេនក៏ខំសូត្របាលីដើម្បីចងមាត់អាព្រៃនោះកុំឲ្យព្រោះភ្លើងបានបន្ទាប់មកលោកគ្រូក៏បង្គាប់ឲ្យអ្នកស្រុកវាយសម្លាប់អាព្រៃនោះឲ្យដុតក្បាលនិងពោះវៀននៅក្នុងគ្រានោះទៅចាប់តាំងពីពេលនោះមកអាព្រៃនោះក៏មិនមាននៅក្នុងព្រៃក្រោយភូមិនោះទៀតដែររីឯអ្នកភូមិក៏រស់នៅបានយ៉ាងសុខសាន្តរហូតទៅ
លោកអ្នកទស្សនាជាទីរាប់អានរឿងអាប្រៃសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកមានរឿងនិទានចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា